បាទជម្រាបសួរហើយក៏សួស្តីទៅកាន់មិត្តភ័ក្តិបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដាននៅលើ channel របស់ខ្ញុំមួយនេះផងដែរអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបក្នុងការប្រើប្រាស់នៅកម្មវិធី kinemaster បាទដោយសារតែវីដេអូមុនគឺខ្ញុំបានបង្ហាញពីរបៀបក្នុងការទាញយកនៅកម្មវិធីមួយនេះហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បាន download សូមទៅមើលនៅវីដេអូមុនមកគឺខ្ញុំនឹងធ្វើការដាក់ link នៅខាងក្រោមវីដេអូមួយនេះបាទអូខេអញ្ចឹងមុននឹងចូលទៅពីរបៀបក្នុងការបង្ហាញពីកម្មវិធីមួយនេះគឺបងប្អូនទាំងអស់គ្នាជួយចុចនៅ subscribe នៅ channel របស់ខ្ញុំមួយផងបាទបើសិនជាបងប្អូនជួយចុច subscribe គឺខ្ញុំពិតជាអរគុណបងប្អូនទាំងអស់គ្នាមែនតើបាទអូខេអញ្ចឹងដើម្បីចុច subscribe បានគឺបងប្អូនទាំងអស់គ្នាចុចលើពាក្យថា subscribe បន្ទាប់មកគឺបងប្អូនទាំងអស់គ្នាចុចលើសញ្ញារូបកណ្ដឹងនេះមកបាទរួចហើយបងប្អូនទាំងអស់គ្នារើសពាក្យថា all ជាការស្រេចបាទអញ្ចឹងក៏អរគុណដែរសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែធ្វើការចុច subscribe នៅ channel របស់ខ្ញុំដែលបានចុចរួចហើយក៏ដោយគឺខ្ញុំអរគុណខ្លាំងមែនទែនបាទនឹងហើយអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់បានវីដេអូថ្មីហើយចង់ដឹងពីគន្លឹះផ្សេងសូមបងប្អូនចុច subscribe នៅ channel របស់ខ្ញុំផងហើយជាពិសេសបើសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តកុំភ្លេចចុច like នៅវីដេអូមួយនេះផងបាទអូខេអញ្ចឹងកុំឲ្យអ្នកនរគ្នាខាតពេលយូរទៅតាមដានជាមួយនឹងខ្ញុំអ្នកនរគ្នាពីវិធីក្នុងការប្រើប្រាស់នៅកម្មវិធី kinemaster នេះបាទអូខេឥឡូវយើងចេញពី YouTube សិនមកបាទអញ្ចឹងនេះហើយគឺជាកម្មវិធី kinemaster អញ្ចឹងបងប្អូនអ្នកនរគ្នាដំឡើងរួចហើយចុចបើកចូលមកគឺរួចជាការស្រេចហើយបាទអញ្ចឹងបងប្អូនអ្នកនរគ្នាធ្វើការរងចាំបន្តិចមកបាទអូខេឥឡូវពេលនេះវាបានចូលមកតម្រង់នៃកម្មវិធីមួយនេះហើយអញ្ចឹងចូលដំបងគឺវាអត់មានអានេះទេគឺវាទៅស្អាតអញ្ចឹងខ្ញុំធ្វើការលុបឲ្យបងប្អូនមើលតែម្ដងដើម្បីកុំឲ្យបងប្អូននឹងឆ្ងល់បាទឥឡូវខ្ញុំលុបចេញហ្នឹងហើយអញ្ចឹងខ្ញុំនឹងប្រាប់មុខងារនីមួយរបស់វាថាវាប្រើយ៉ាងម៉េចបាទអញ្ចឹងហើយសម្រាប់បងប្អូនដែលចង់កាត់តវីដេអូគឺបងប្អូនត្រូវចុចសញ្ញាបូកកណ្ដាលនេះបាទហើយអានេះវិញរូប YouTube នេះគឺយើងចូលទៅ subscribe នៅ channel YouTube របស់កម្មវិធី kinemaster នឹងនៅក្នុង YouTube ទៅគ្រាន់តែចុចលើនឹងទៅគឺបងប្អូននឹងឃើញវីដេអូអំពីការប្រើប្រាស់នឹង kinemaster ប៉ុន្តែគេនិយាយជាភាសាអង់គ្លេសអញ្ចឹងហើយទៅខ្ញុំគិតថាបងប្អូនខ្លះក៏មិនចេះជាភាសាអង់គ្លេសអញ្ចឹងបងប្អូនអាចមើលនៅវីដេអូរបស់ខ្ញុំមួយនេះបានបាទហើយសម្រាប់កន្លែងនេះគឺជាកន្លែងដែលយើងត្រូវហាងមានថាហាងកន្លែងហ្នឹងគឺយើងត្រូវ download នៅរូបភាពអីផ្សេងពីកម្មវិធី kinemaster ដូចជា font អក្សរខ្មែរអញ្ចឹងជាដើមបាទហើយសម្រាប់ខាងក្រោម3នេះវិញបងប្អូនទាំងអស់គ្នាបាទសញ្ញាបកកាយនេះគឺជាកន្លែងដែលយើងត្រូវកំណត់បាទអញ្ចឹងខ្ញុំនឹងកំណត់ឲ្យបងប្អូនទាំងអស់គ្នាមើលអញ្ចឹងយើងគ្រាន់តែចុចលើរូបកងចក្រឬក៏សញ្ញាបកកាយហ្នឹងមកបាទវានឹងចូលមកកាន់តម្រងបែបនេះហើយនឹងមានកន្លែងកំណត់ជាច្រើនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំរីកខមមិនដល់អ្នកនរគ្នាកំណត់តែមួយបានហើយគឺកំណត់នៅវីដេអូ player មានន័យថាយើងដាក់នៅវីដេអូបានច្រើនដោយវាមិនមានការរ៉ារ៉ូលេទេអញ្ចឹងគឺបងប្អូនអ្នកនរគ្នាដើម្បីដាក់ player បានច្រើនគឺបងប្អូនអ្នកនរគ្នាចុចនៅខាងក្រោមគេនេះគឺបងប្អូនធ្វើការ scroll ឡើងលើមកគឺឃើញនៅខាងក្រោមគេនេះបន្ទាប់មកគឺបងប្អូនអ្នកនរគ្នាចុចលើពាក្យថា continue anyway បាទបន្ទាប់មកដើម្បីកំណត់ player នឹងបានគឺបងប្អូនត្រូវគ្រីសដូចដែលខ្ញុំបានគ្រីសនេះអញ្ចឹងមុនបងគឺបើកមកគឺចេះអញ្ចឹងគឺអត់ទាន់គ្រីសអញ្ចឹងតែគឺអញ្ចឹងបងប្អូនចុចលើប៊ូតុងហ្នឹងមកបាទអញ្ចឹងមកបន្ទាប់មកគឺបងប្អូនចុចលើពាក្យថា continue anyway គឺប៉ុណ្ណឹងមកគឺជាការស្រ័យបងប្អូនអ្នកគ្នាតោះឥឡូវកុំឲ្យអ្នកគ្នារងចាំយូរទៀតអញ្ចឹងខ្ញុំសូមថយមកកន្លែងនេះសង្ឃឹមថាបងប្អូនអ្នកគ្នានឹងយល់ហើយអញ្ចឹងវីដេអូនេះខ្ញុំផ្ដោតសំខាន់គឺវិធីសាស្ត្រក្នុងការប្រើនិងការកាត់តវីដេអូអីផ្សេងដូចជាចម្រៀងអីជាដើមបាទតោះឥឡូវដើម្បីកាត់តបានគឺយើងចុចលើសញ្ញាកដាគេអាធំគេហ្នឹងគឺបងប្អូនអ្នកគ្នាចុចលើនឹងមកបាទចុចពឹបចឹងមករួចហើយសម្រាប់បងប្អូនដែលកាត់វីដេអូចូលក្នុង YouTube គឺបងប្អូនរើស19កូននឹង6នេះមកបាទគឺវាមានលក្ខណៈងាយស្រួលជាងបាទអញ្ចឹងអា3ហ្នឹងគឺបងប្អូនអាចរើសមួយណាក៏បានដែរតែសម្រាប់ខ្ញុំគឺរើស19កូននឹង6នេះតែម្ដងបាទអញ្ចឹងពេលចុចលើនឹងមកគឺវានឹងចេញចូលមកកាន់តម្រងបែបនេះតែម្ដងបងប្អូនទាំងគ្នាបាទអញ្ចឹង sorry ផងចំពោះការនិយាយទៅមានការខុសឆ្គងត្រង់ណាបងប្អូនទាំងគ្នាបាទអូខេតោះចឹងបងប្អូនទាំងអស់គ្នាដើម្បីកាត់តបានគឺបងប្អូនទាំងអស់គ្នាត្រូវដាក់ background មួយគឺបងប្អូនចុចលើរូប
video ដែលគេដាក់ថា media នេះមកបាទចុចលើនឹងមកបាទដល់កន្លែងហ្នឹងគឺបងប្អូនទាំងអស់គ្នាត្រូវរើសនៅរូបភាព background មួយអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវរើសនៅ background មួយនេះឬក៏បងប្អូនទាំងអស់គ្នាកាត់ជាបទចម្រៀងបងប្អូនអាចរើសជាបទចម្រៀងតែម្ដងទៅឬក៏ជាវីដេអូបទចម្រៀងអញ្ចឹងចុចលើវីដេអូបទចម្រៀងតែម្ដងទៅហើយបងប្អូនគ្រាន់តែកាត់រូបភាពបន្ថែមមកគឺរួចជាស្រេចហើយឥឡូវដោយសារតែខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបក្នុងការកាត់នៅវីដេអូបាទឥឡូវយើងចុចលើនឹងមក background ពណ៌ខ្មៅនេះបាទអូដល់លើពណ៌ខ្មៅហ្នឹងមកគឺវាមានច្រើនពណ៌ដោយសារតែ background ខ្ញុំត្រូវដាក់ពណ៌ខ្មៅអញ្ចឹងហើយឥឡូវយើងចុចលើសញ្ញាគ្រីសនេះមកបងប្អូនគ្នាគាត់និយាយឃើញនេះឃើញអត់ background គឺវាពណ៌ខ្មៅតែម្ដងបងប្អូនគ្នាបាទអញ្ចឹងគឺដើម្បីកាត់តបានដើម្បីបន្ថែមដូចជារូបភាពនៅបទចម្រៀងអីផ្សេងបន្ថែមទៀតគឺបងប្អូនទាំងអស់គ្នាទី1គឺបងប្អូនទាំងអស់គ្នាត្រូវអាប់ឡូតនៅចម្រៀងអញ្ចឹងសម្រាប់អ្នកដែលកាត់ចម្រៀងបាទគឺបងប្អូនចុចលើនេះមកពាក្យថា audio ហ្នឹងមកគឺរូបចម្រៀងហ្នឹងបងប្អូនចុចលើនឹងពឹបមកអញ្ចឹងវានឹងចូលមកកាន់ទម្រង់បែបនេះតែម្ដងបាទអញ្ចឹងសម្រាប់ចម្រៀងដែលយើងបាន download រួចហើយគឺវានឹងមាននៅកន្លែងនេះតែម្ដងបងប្អូនគ្នាឥឡូវខ្ញុំនឹងឧទាហរណ៍ឲ្យបងប្អូនទាំងអស់គ្នាខ្ញុំរើសនៅចម្រៀងណាមួយអញ្ចឹងខ្ញុំរើសឥឡូវចុះបន្ទាប់មកដើម្បីដាក់បានគឺបងប្អូនទាំងអស់គ្នាចុចលើសញ្ញាបូកនេះមកគ្រាន់តែចុចពឹបចឹងមកបាទរួចជាស្រេចឃើញបងប្អូនទាំងអស់គ្នានេះឃើញនៅខាងក្រោមនេះបាទអញ្ចឹងបន្ទាប់មកគឺបងប្អូនទាំងអស់គ្នាត្រូវចុចសញ្ញាគ្រីសបាទដើម្បីគ្រីសយកចម្រៀងហ្នឹងបាទអូខេតែប៉ុណ្ណឹងមកគឺរួចជាស្រេចហើយអញ្ចឹងសម្រាប់កន្លែងហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចធ្វើការអុសបាននេះបាទកន្លែងbackground ខាងលើបាទអញ្ចឹងយើងអាចអុសបានអា media ហ្នឹងអញ្ចឹងដោយសារកុំឲ្យវីដេអូនេះយូរគឺខ្ញុំរត់អុសត្រឹមតែប៉ុណ្ណឹងទេគឺកន្លែងហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចអុសមកឆ្លាញ់គឺបងប្អូនពេញចិត្តប៉ុណ្ណាគឺបងប្អូនអុសប៉ុណ្ណឹងទេអ្វីដែលសំខាន់គឺវីដេអូបងប្អូនឬក៏បទចម្រៀងបងប្អូនគឺមាននាទីប្រមាណបាទតោះឥឡូវតោះមើលបន្ថែមទៀតអញ្ចឹងក្រោយពីដាក់បទចម្រៀងហើយគឺយើងត្រូវដាក់នៅរូបភាពបាទអញ្ចឹងដើម្បីដាក់រូបភាពបានគឺបងប្អូនចុចលើពាក្យថា layer នេះមកបាទ layer ហ្នឹងមករូបទ្រូតគ្នាលើ3ហ្នឹងចុចលើនឹងហើយគឺបងប្អូនត្រូវតែរើសនៅពាក្យថា media បាទនៅខាងលើគេហ្នឹងគឺរូប2ហ្នឹងបាទបងប្អូនចុចលើនឹងមកបាទបងប្អូននឹងឃើញបាទនេះគឺជារូបភាពជាច្រើនអញ្ចឹងបងប្អូនស្រឡាញ់រូបភាពណាគឺបងប្អូនដាក់រូបភាពនឹងមកបាទអញ្ចឹងសម្រាប់រូបភាពនេះដែរគឺខ្ញុំនឹងពង្រៀនបងប្អូនទាំងអស់គ្នាពីវិធីសាស្ត្រក្នុងការកាត់តរូបភាពបន្ថែមទៀតនៅវីដេអូក្រោយតទៀតអញ្ចឹងទៅបាទឥឡូវយើងរើសរូបភាពដែលមានស្រាប់តែម្ដងទៅឥឡូវឧទាហរណ៍ខ្ញុំឥឡូវយើងស្រឡាញ់រូបភាពណាយើងរើសរូបភាពហ្នឹងមកយើងគ្រាន់តែចុចលើរូបភាពហ្នឹងមកវានឹងចេញមកហើយអូខេឥឡូវខ្ញុំនឹងរើសរូបមួយចុះបាទឥឡូវឧទាហរណ៍ខ្ញុំចង់ដាក់រូបនេះចុះបាទអញ្ចឹងគ្រាន់តែដាក់រូបនឹងមកហើយបន្ទាប់មកគឺយើងចុចនៅសញ្ញាគ្រីសនៅខាងលើនេះមកបងប្អូនទាំងគ្នាបាទយើងចុចសញ្ញាគ្រីសនឹងពឹបចឹងមកបាទគ្រាន់តែចុចសញ្ញាគ្រីសនឹងមកគឺរួចជាស្រេចហើយបងប្អូនទាំងគ្នាឃើញទេនៅខាងក្រោមនេះបាទឃើញទេនេះជារូបភាពអញ្ចឹងរូបភាពហ្នឹងយើងអាចអូសឲ្យស្មើមកបាទអូសឲ្យស្មើគ្នាមកបាទហើយរូបភាពនេះគឺយើងអាចដាក់ឲ្យពេញនៅអេក្រង់ទូរស័ព្ទបានគឺយើងគ្រាន់តែចុចលើរូបភាពហ្នឹងមកយើងគ្រាន់តែចុចមកពឹកចឹងមកបន្ទាប់មកគឺបងប្អូនទាំងគ្នាចុចកន្លែងនេះបាននេះកន្លែងសញ្ញានេះកន្លែងនេះគឺបងប្អូនចុចលើនឹងមកចុចពឹបចឹងមកអញ្ចឹងកន្លែងនេះគឺបងប្អូនទាំងគ្នាអាចរើសបានគឺអាចរើសទី1គឺយើងដាក់ឲ្យពេញអេក្រង់ទូរស័ព្ទទី2គឺយើងដាក់តាមមួយចំហៀងទេអានេះក៏ដូចគ្នាអានេះក៏ដូចគ្នាដែរបាទឥឡូវខ្ញុំរើសឲ្យពេញចុះខ្ញុំរើសអានេះបាទឃើញអត់ដល់គ្នានេះគឺយើងពេញតែម្ដងគាត់ថាយើងដាក់ពេញអញ្ចឹងគឺវាអត់ស្អាតទេគឺយើងមើលទៅរូបភាពរបស់យើងគឺវាធំតែម្ដងអញ្ចឹងដើម្បីឲ្យស្អាតគឺបងប្អូនទាំងគ្នាត្រូវកាត់ចេញពីកម្មវិធីអីផ្សេងទៀតមកគឺដើម្បីងាយស្រួលបាទហ្នឹងហើយតោះឥឡូវកុំឲ្យខាតពេលយូរទៀតយើងទៅតាមដានបន្ថែមទៀតអញ្ចឹងក្រោយពីយើងដាក់រូបភាពហើយយើងអាចសរសេរអក្សរបានបងប្អូនទាំងគ្នាបាទគឺយើងអាចសរសេរអក្សរដោយយើងគ្រាន់តែចុចលើនេះមកបាទយើងអាចចុចលើនឹងហើយបន្ទាប់មកគឺបងប្អូនទាំងគ្នាត្រូវចុចលើពាក្យថា text នេះមកបាទ text ហ្នឹងបាទកន្លែងនេះគឺបងប្អូនទាំងគ្នាអាចសរសេរជាអក្សរខ្មែរក៏បានអង់គ្លេសក៏បានដែរបងប្អូនធ្វើការសរសេរមកដាក់ថាដាក់អីក៏បានដែរដាក់ខ្ញុំឆ្លាញ់អីក៏
បាននិយាយទៅដាក់បើសិនជាបងប្អូនអរគ្នាមានបទចម្រៀងបងប្អូនអរគ្នាអាចដាក់ចំណងជើងបទចម្រៀងមកដើម្បីកុំឲ្យបងប្អូនអរគ្នាពិបាករើនឹកនៅចំណងជើងអញ្ចឹងណាបាទអូខេឥឡូវខ្ញុំដាក់ខ្ញុំស្រឡាញ់កម្ពុជាអញ្ចឹងចុះបាទបងប្អូនអរគ្នារងចាំបន្តិចមកឥឡូវខ្ញុំសូមស្កប់វីដេអូសិនបាទបងប្អូនអរគ្នាឥឡូវខ្ញុំបានដាក់រួចរាល់ហើយឥឡូវបងប្អូនអរគ្នាចុចលើពាក្យថាអូខេនេះមកបាទអូខេរួចជាការស្រេចហើយបងប្អូនអាចធ្វើការពង្រីកពង្រួមបានតាមចិត្តអ្នកគ្នាអញ្ចឹងអ្នកគ្នាអាចអូសដាក់តាណាក៏បានដែរឥឡូវខ្ញុំដាក់កន្លែងនេះចុះបាទអញ្ចឹងសម្រាប់ការវាយអក្សរយើងអាចដាក់ font ជាអក្សរខ្មែរបានដោយបងប្អូនអ្នកគ្នាចុចនេះកន្លែងពាក្យថា A ធំនិង A តូចហ្នឹងមកបាទបងប្អូនចុចលើហ្នឹងមកហើយបងប្អូនពេលមុនដំបូងគឺបងប្អូនអត់មានពាក្យថាខ្មែរនេះទេគឺអត់មានទេអញ្ចឹងដើម្បីតម្លើងជា font អក្សរខ្មែរបានគឺបងប្អូនទាំងអស់គ្នាគឺត្រូវចុចនៅកន្លែងនេះបាទគឺចុចនៅរូបហាងនេះមកបាទអញ្ចឹងបងប្អូនទាំងអស់គ្នានឹងឃើញ font ជាច្រើនចាំបងប្អូនរើសពាក្យថាខ្មែរនេះបាទឃើញនេះខ្មែរហ្នឹងគឺបងប្អូនទាំងអស់គ្នាចុចលើនឹងមកបាទអញ្ចឹងវានឹងបង្ហាញនៅ font អក្សរខ្មែរតែម្ដងបាទអញ្ចឹងយើងអាចបើកអ៊ីនធឺណិតមកគឺដើម្បី download វាបានបាទអញ្ចឹងយើងអាចចាំបងប្អូនទាំងគ្នារងចាំបន្តិចមកបាទវាកំពុងបាទនេះគឺជា font ជាច្រើនដែលយើងអាច download បានបាទគឺ font លយមែនតើបាទយើងចង់ download font មួយណាយើងចុចលើ font មួយនឹងមកបាទអញ្ចឹងដើម្បី download បានគឺបងប្អូនទាំងគ្នាចុចលើពាក្យថា download នេះមកបាទគឺរួចជាការស្រេចតែប៉ុណ្ណឹងមកអញ្ចឹងរងចាំវីដេអូពេញមកបាទទៅទីវីដេអូពេញបាទឃើញអត់អ្នកគ្នានេះឃើញអត់ពេញបាទហើយនេះប៉ុណ្ណឹងមកគឺរួចរាល់ហើយអត់មានអីច្រើនទេបាទអញ្ចឹងយើងចុចខ្វាយមកអញ្ចឹងយើងទៅមើល font ដែលយើងបាន download អញ្ចឹងបងប្អូនទាំងគ្នាចុចលើពាក្យថាខ្មែរហ្នឹងនៅកណ្ដាលគេហ្នឹងបាទបងប្អូនទាំងគ្នានឹងឃើញនេះ font ដែលយើងបាន download អំបញ្ញមិញបាទនឹងឃើញហើយអញ្ចឹងបងប្អូនគ្នាអាចរើសបាន font មួយណាក៏បានដែរដែលបងប្អូនគិតថាវាស្អាតសម្រាប់បងប្អូនទាំងគ្នាបាទឥឡូវខ្ញុំរើសអាក្រោមគេចុះបាទបន្ទាប់មកគឺបងប្អូនទាំងគ្នាចុចលើសញ្ញាគ្រីសបាទគ្រីសពឹបចឹងមករួចជាស្រេចហើយបាទអូខេបាទហ្នឹងហើយតែប៉ុណ្ណឹងមកគឺរួចរាល់ហើយអញ្ចឹងកន្លែងហ្នឹងគឺយើងបានដាក់ font រួចហើយអញ្ចឹងយើងចង់ highlight ពណ៌បន្ថែមទៀតគឺយើងចុចលើនេះមកបាទអញ្ចឹងខ្ញុំនឹងប្រាប់មុខងារកន្លែងនេះបន្តិចបាទកន្លែងនេះគឺពណ៌សនេះមូលនេះគឺជាកន្លែងដែលយើងត្រូវ highlight ពណ៌យើងដាក់ពណ៌អីក៏បានដែរបាទហើយសម្រាប់កន្លែងនេះគឺជាកន្លែងកត្រៃនេះមានន័យថាជាកន្លែងដែលយើងអាចកាត់នៅវីដេអូរបស់យើងចង់បានត្រឹមណាយើងអាចកាត់ត្រឹមហ្នឹងមកឧទាហរណ៍យើងចង់កាត់នៅចុងវីដេអូចង់កាត់នៅក្បាលវីដេអូបានដែរឥឡូវខ្ញុំចង់កាត់នៅវីដេអូមួយហ្នឹងឧទាហរណ៍ខ្ញុំចង់កាត់ត្រឹមនេះចុះអញ្ចឹងបងប្អូនទាំងគ្នាចុចលើសញ្ញាកត្រៃមកហើយបងប្អូនទាំងគ្នាអាចធ្វើការកាត់បាននៅកន្លែងនេះគឺវាមាន3បងប្អូនទាំងគ្នាឥឡូវគេគឺយើងកាត់ខាងឆ្វេងគឺយើងកាត់ខាងនេះហើយអាក្រោមគេនេះកាត់ខាងស្ដាំគឺយើងកាត់ខាងនេះហើយអាក្រោមគេនេះយើងកាត់កដាលគឺមានថាយើងពុះវាជា2យើងអត់មានកាត់ខាងណាចេញទេបាទអញ្ចឹងបងប្អូនទាំងគ្នានឹងយល់ហើយមែនអត់បាទអូខេអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាយល់ហើយខ្ញុំនឹងចុចកាត់ឲ្យបងប្អូនទាំងគ្នាមើលតែម្ដងឥឡូវខ្ញុំកាត់ខាងស្ដាំចុះយើងចុចលើនឹងមកចុចពឹបចឹងមកបាទឃើញអត់បងប្អូនទាំងគ្នាឃើញរួចជាស្រេចហើយនេះឃើញទេគឺយើងកាត់បានសម្រាប់ហើយបាទអញ្ចឹងគឺតែប៉ុណ្្នឹងមកគឺរួចរាល់ហើយបាទអញ្ចឹងយើងអាចដាក់ពណ៌ឥឡូវយើងចុចលើអាហ្នឹងមកបាទបន្ទាប់មកគឺយើងចុចលើរូបពណ៌នេះមកបាទពណ៌សហ្នឹងមូលហ្នឹងគឺបងប្អូនចុចលើហ្នឹងមកបាទចុចលើហ្នឹងមកគឺជាការស្រេចហើយបាទអញ្ចឹងបងប្អូនអាច select ពណ៌មួយណាបងប្អូនចុចលើពណ៌នឹងហើយបន្ទាប់មកគឺបងប្អូនចុចសញ្ញាគ្រីសមកបាទអូខេបាទតែប៉ុណ្ណឹងមកគឺរួចរាល់ហើយបងប្អូនទាំងគ្នាគឺយើងបានពណ៌មួយដែរស្អាតហើយបាទឥឡូវយើងដាក់ពណ៌តែប៉ុណ្ណឹងមកគឺបាទអញ្ចឹងមួយទៀតបើសិនជាបងប្អូនទាំងគ្នាចង់ដាក់វាមាន style load របៀបស្អាតអី load ចេញមកឡយអញ្ចឹងគឺបងប្អូនទាំងគ្នាអាចរើសបាននេះរើសមកឆ្ងាញ់បានអ្នកគ្នាបាទនឹងហើយបងប្អូនទាំងគ្នាទី1គឺបងប្អូនទាំងគ្នាអាចរើសឥឡូវគឺយើងឲ្យវា load ពីខាងឆ្វេងមកបាទឃើញអត់បាទហើយចុចសញ្ញាគ្រីសមកហើយមួយទៀតយើងអាចរើសអានេះអាកដាលគេយើងអាចឲ្យវា load ពេលវា load ពីខាងឆ្វេងមកគឺវា load បែបហ្នឹងតែម្ដងបាទហើយមួយទៀតខាងក្រោមគេនេះគឺយើងអាចឲ្យវា load ចេញពីស្ដាំទៅពេលដែលចប់វីដេអូវានឹង load បាទអ្នកនេះបាទអញ្ចឹងខ្ញុំនឹង play ឲ្យបងប្អូនអ្នកគ្នាមើលបាទមើល
vì cho video bà khơi ăn nó này khơi video bà đây bà chẳng cứ vì nghe sưu mình tên của nó này mình được bài tế bà lấy nhóm ban parin không ca cắtនៅ video បទចម្រៀងរួចហើយគឺខ្ញុំនឹងប្រាប់មុខងារទៅកាន់បងប្អូនអ្នកគ្នាដើម្បីបងប្អូនអ្នកគ្នាចេះកាត់ដោយខ្លួនឯងម្ដងបាទអញ្ចឹងខ្ញុំនឹងប្រាប់មុខងារទាំង4នេះទាំង5នេះគឺគេប្រើយ៉ាងម៉េចទៅបាទទី1ដូចខ្ញុំនិយាយអញ្ចឹងគឺយើងរើសនៅរូបភាពបាទហើយទី2រូបភាពដូចគ្នាប៉ុន្តែយើងដាក់ជារូបភាព layer មានន័យថាយើងដាក់នៅរូបភាពតូចឥឡូវនេះ media រូបភាពធំមានន័យថាយើងដាក់ជា background អ្នកនរគ្នានឹងយល់ហើយបាទហើយសម្រាប់អានេះវិញកន្លែងបទចម្រៀងនេះគឺយើង add បទចម្រៀងចូលបាទហើយ voice នេះក៏មានអីសំខាន់ទេឥឡូវនេះគឺយើងកន្លែង record ជាសំឡេងទេបាទអូខេអញ្ចឹងសម្រាប់អានេះគឺយើងចុច play video បងប្អូនអ្នកគ្នាក៏ចុចលើនឹងមកគឺ play ឲ្យតែម្ដងបាទអូខេបាទខ្ញុំនឹងប្រាប់ឥឡូវខ្ញុំប្រាប់មុខងារខាងឆ្វេងម្ដងថាវាប្រើយ៉ាងម៉េចបាទទី1មុខងារទី1បងប្អូនអ្នកគ្នាបាទអានេះគឺយើងកន្លែង share sorry បាទនេះរូបសញ្ញា share នេះគឺយើង share បាទយើង share កន្លែងហ្នឹងគឺយើង share យើង share ហ្នឹងមានន័យថាយើង download វីដេអូអញ្ចឹងយើងចង់ដោតយើងចុចលើសញ្ញា share ហ្នឹងមកបាទយើងចុចពឹបចឹងមកបាទឃើញអត់នេះដើម្បី download វីដេអូបានគឺយើងអាចទាញវាមកឆ្ងាយបើយើងចង់បានវីដេអូគុណភាពល្អយើងទាញឲ្យហាយយ៉ាងមកបាទតែបងប្អូនចង់បានមកជុំគឺបងប្អូនដាក់វាដូចខ្ញុំចឹងមកហើយវាមិនសូវស៊ីមេច្រើនផងអញ្ចឹងហើយកន្លែងនេះយើងអាចធ្វើការរើសបានបាទយើងអាចទាញមកយើងអាចរើសទំហំវីដេអូរបស់យើងអាចរើសច្បាស់បើយើងច្បាស់គឺ720អានេះក៏ច្បាស់ដែរ3ឬ6តែវាមិនសូវច្បាស់ដូច540និង720ទេបាទសម្រាប់ខាងឆ្វេងខាងស្ដាំនេះយើងអាចរើសបានវាមិនមែនជាស្អីសំខាន់ទេអានោះវាគ្រាន់តែជា frame របស់យើងគ្រាន់តែជាទំហំច្បាស់នៃវីដេអូរបស់យើងរើស30ទៅគឺវាច្បាស់អញ្ចឹងដើម្បីធ្វើការ download បានគឺបងប្អូនអ្នកគ្នាគ្រាន់តែចុចលើពាក្យថា export ហ្នឹងមកនេះឃើញអត់អ្នកគ្នានៅពេលដែលវាដើរពេញដល់នេះគឺវីដេអូរបស់យើងមានថាវាបានសម្រេចហើយបាទឃើញអត់អ្នកគ្នាវាកំពុងតែដើរបាទអូខេឥឡូវវាពេញហើយអញ្ចឹងបងប្អូនអ្នកគ្នាអាចចុចថយវិញបានបាទអញ្ចឹងវីដេអូរបស់យើងគឺបានពេញហើយយើងអាចចូលទៅមើលនៅកម្មវិធីទូរស័ព្ទរបស់យើងឃើញនេះវីដេអូដែលយើងបាន download ហ្នឹងបាទអូខេឥឡូវខ្ញុំប្រាប់ដល់ចំណុចទី1ហើយកន្លែង download អញ្ចឹងអាទី2នេះគឺជាស្អីទៅគឺកន្លែងនេះគឺយើងធ្វើការចុចលើវាមកគឺជាទំហំពង្រីកនៅវីដេអូបាទយើងអាចទី1គឺយើងអាចធ្វើការcopy បាទ copy ជារូបភាពគ្រាន់តែយើងចុចចឹងមកបាទហើយអាទី1ហើយទី2គឺយើង add វាជា clip video បាទគឺបែបនេះគឺយើងធ្វើការ copy អារូបភាពរបស់យើងនេះឲ្យវាទៅជា media បាទហើយអាទី3គឺអត់បាក់ទេគឺយើង copy វាជា layer បាទ copy layer គឺយើង copy វាមកបាទ copy ដូចដែលបានបង្ហាញអញ្ចឹងវាអត់ពិបាកទេបាទហើយសម្រាប់កន្លែងសញ្ញារូបផ្កាយនេះវិញគឺវាមានអីទេវាគ្រាន់តែជាកន្លែងកំណត់តែប៉ុណ្ណោះបាទហើយអានេះក៏អត់មានអីដែរវាគ្រាន់តែការចុចដើម្បីឲ្យយើងងាយស្រួលស្រាយវីដេអូហើយអានេះគឺយើងចុចទៅបើយើងចង់មើលវីដេអូរបស់យើងថាវាបានប្រវែងណាគឺយើងអាចចុចចឹងបានបាទអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាមានចម្ងល់អីបន្ថែមគឺអាចឆាតមកកាន់ Telegram របស់ខ្ញុំបានព្រោះខ្ញុំបានប្រើតែ Telegram ទេបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទជួបគ្នានៅវីដេអូក្រោយទៀតបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាកុំភ្លេចចុច subscribe បងបាទអរគុណច្រើនបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាតាមដាននៅវីដេអូរបស់ខ្ញុំនេះបាយបាយបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀត